បាក់ចិត្តមានអារម្មណ៍មួយយាយមែនតាដល់មកធ្វើការគិតលុយជាធំអញ្ចឹងកុំនៅខែទៅវិញទៅទាំងហើយអូនឯងមកគួយហ្នឹងការងារគេចិត្តគិតនិយាយឡើងតដាល់តឡាន់អស់ហើយនេះហូរឡើងហត់ហើយហើយមកគួយឯងម្នាក់ឯងចុះគួយមិនខ្មិចអងបើណាមានអារម្មណ៍ធ្វើការទេមកណាដឹងធ្វើខុសកាត់លុយអស់ហើយមិនចឹងតើអត់មានធ្វើអីខុសផងគេកាត់លុយដែរអូនឯងធ្វើអីខុសទេអីគង់នៅខែទៅវិញខ្ញុំទៅផ្ទះមកចង់និយាយថាអត់មានអីសោះជប់មិញមិនដឹងហ៎យូសឺខ្ញុំគ្រាន់ញ៉ាំមីមួយកំប៉ុងសោះកាត់លុយសេចគេគ្រាន់អូនឯងញ៉ាំមីមួយកំប៉ុងនោះក៏កាត់លុយដែរមិនមែនទេអីអូនឯង4 5កំប៉ុងហ្មងបងមួយកំប៉ុងឲ្យគត់ហ្មងម៉ែក៏ខឿនច្បាស់ហ្មងមួយកំប៉ុងហ្មងតែលេងសិនចឹងចឹងខ្ញុំអារម្មណ៍ធន់មិនមែនហើយបើជិះកាត់មើលខ្ញុំមីមិនមួយកំប៉ុងខ្ញុំញ៉ាំមួយកំប៉ុងគ្រាន់អស់គ្នាវាអស់កម្លាំងមកថតតាំងប្រឹកងៀកតើកម្មវិធីនឹងហោះសឹងអីចាំមកថាសុំថែមប្រគៀនបន្តិចទៅអូថែមប្រគៀនណាថែមប្រគៀនបន្តិចទេតើយើងញ៉ាំយើងត្រូវការអាហារយើងត្រូវការញ៉ាំប៉ុនដើម្បីយកកម្លាំងមកវិញគាត់ថែមប្រគៀនមិនបន្តិចមានអីអស់ប្រហែលគេកាត់លុយអណែងពីញ៉ាំថែមប្រគៀនញ៉ាំទៅសោះទឹកសុបខ្ញុំគិតថាប្រឈប់ហើយខ្ញុំអត់មានចង់ញ៉ាំអីទៀតទេប៉ុន្តែខ្ញុំវាស្ដាយមនុស្សស្ដាយបងខ្ញុំក៏សុំថែគេថែមសោះមីសួរខ្ញុំមួយចានទៀតចាក់ទឹកសុបនឹងចូលណែដល់ពេលលីគ្រឿងចូលលីគ្រឿងឡើងនោះវារៀងប្រៃខ្ញុំក៏ហៅថែមមួយចានទៀតហើយថែមមួយចានហ្នឹងមានអីទេបងគាត់តែសាច់គោហើយមឹកអីមកបន្តិចហ្នឹងបើមកទីវាអត់សមវាអត់សមវាបីឥឡូវមកសាក់សែងខ្ញុំចង់ថាគាត់ដាក់មីមកបន្តិចហ្នឹងហើយថែមមីថែមសាច់គោជាមួយនឹងប្រគាហ្នឹងខ្ញុំធំមកបានខ្ញុំក៏នឹកឃើញដល់គ្រូសាយើងប៉ាម៉ាក់យើងនេះគាត់នៅផ្ទះចឹងនិយាយថាខ្ចប់ទុកផ្ញើគាត់ហ្នឹងខ្ចប់តែ4ប្រអប់សមហើយមើល4ប្រអប់ទៀតណាអស់ហ្នឹងខំតែស្ដាប់សំណាងឲ្យគេកាត់ធំលុយបបោមិនកាត់ទាំងមាត់របស់ឯងទៀតខំតែស្ដាំអូយមនុស្សប្រុសចាក់មិនទៀងមែនបបាក់ដងខាងដងខាងក្រក់